ชมิดได้ชมิดเอ๊ะบาคายทอดแป้งกุ้งคู่สวนมาเธอปลายเร่ដៃមិនទីទៅទៅនេះវាបានប្រឡងមកតែទុកច្រើនពេកតែឥឡូវយើងមើលការលាងសម្អាតស្អាតតិចអូតាឥឡូវយើងមើលការលាងសម្អាតមុខរបួសនឹងធ្វើបងសំងអញ្ចឹងបងអូនសំខាន់ទី1មកដល់យើងរៀបចំសម្ភារៈយើងឲ្យបានត្រឹមត្រូវល្បាយក្លូរីន 0.5% ចាស់ខ្លាំងនៅខាងខាងក្រោមណាអញ្ចឹងទី1យើងមើលអីបើកមើលសំណុំលិខិតរបស់អ្នកជំងឺតាមយៈជីចាបងស្រីឈ្មោះចាន់ថាមិនយ៉ាងអាយុ45ឆ្នាំរចនាបន្តត្រឹមត្រូវណាបន្តមកទៀតយើងមើលឯងទី2ទី2យើងណែនាំខ្លួនអញ្ចឹងណែនាំខ្លួនយ៉ាងម៉េចជម្រាបសួរបងស្រីណាខ្ញុំឈ្មោះឈុនបាណាជារៀនថៃកាចាំសាបេខ្ញុំមកនេះក្នុងគោលបំណងដើម្បីធ្វើការលាងសម្អាតមុខរបួសជូនបងដើម្បីធ្វើបងសមងជូនសូមបងជួយថាការចាបន្តមកទៀតបាញ់ធ្វើកាយទៀតលាងដៃពាក់ស្រោមដៃរៀបចំស្ថានភាពអ្នកជំងឺសិនណាអញ្ចឹងរៀបចំស្ថានភាពអ្នកជំងឺយើងពិនិត្យមើលកន្លែងហ្នឹងណាបាទបន្តមកទៀតបាញ់យើងលាងដៃពាក់ស្រោមដៃស្អាតបោះពងពីមកដោះស្រោមដៃបោះចោលចាអានឹងគេផ្សើមយំស្រោមប្រៃសិនចាំគេបោកមកឯងណាហើយអត់ទៅផ្សើមស្រោមប្រៃផងបោកហ្មងមិនមើលចឹងមានណាដើម្បីដើម្បីខ្ញុំមកអង្គុយនេះបើតមកទៀតយកសរុំប្រៃផ្សារនៅលើប៉ង់សំងណាដើម្បីស្រួលបកណានិយាយធ្វើកែផ្កាយសើមប៉ង់សំងហើយនិយាយថាម៉េចទៀតធ្វើការបកប៉ង់សំងណាដងមួយទៅត្រាប់ដងមួយស្ទាត់មិនកាន់អីគាត់នោះតាមលំដាប់តាមលំដាប់ម្ដងជួយទៅកាន់ថតដៃស្ដាំខុសទៀតយើងហ្នឹងហើយសាក់ម៉ានហ្នឹងជិបដៃទីឯណាពេញខ្លួនចាំទៀនមកលោកហើយចាំលោកហើយទេចាំមានមេមរីពេញបងមានមេមរីវិញបងតែមកមកធ្វើម៉េចចាសម្រាប់ការលាងដៃសម្រាប់ធ្វើការលាងដៃពាក់ស្រោមដៃស្ទេរីសុំជំនួយការហើយគេចាប់ស្រោមដៃស្ទេរីខ្ញុំយកឆៃអស់ហើយបាយខុសហ្នឹងគេចង់ចូលកាមេរ៉ាអូអូអត់មានលៃហើយដាក់ចូលកាមេរ៉ាមួយហើយហើយអមមេមរីដែរអមមេមរីផាត់មុខគ្នាផងផាត់ទៅក្រហេះស្រោមដៃក៏មិនចេះដែរអាស្រោមទី4ហ្នឹងបងស្នាបងចង់បានមកកណ្ដាក់ខ្លួនក៏បងយកមកទ្រង់បងណាក់ណាក់ខ្លួនបានហ្នឹងបងណាបងហ្វូលមកបងហ្វូលមកចុះហើយចឹងញ៉ៃញ៉ៃញ៉ៃមកហៀមចាស់គាត់ឆាយតិចអូគាត់លេងហ្នឹងឯងប៉ុនហាក់បោកគេរៀនតាមឆ្នាំតឹងហួរហ៎ឯងរៀនតាមឆ្នាំណាគេរត់ពីត្រៃទៅណាមិនដាច់ចូលមិនពេលមិនដាច់មុនមិនដាច់ក្រោយអ្នកគ្រូសុខក្រោយហ្នឹងខ្ញុំចិត្តក្រោយខ្ញុំសុខមិនដាច់មុនតាមអីយើងស្ទាត់ហើយយើង good ណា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 គូនដល់ពេលគូនដល់ពេលឡងស្អិតតាមណៃទេរីអស់ស្អិតមែនតើឯជនអ្នកគូដល់ពេលប្រឡងឲ្យករណីអញ្ចឹងវាយើងធ្វើមកចឹងកែមានសំបានទេអ្នកហើបហើបអញ្ចឹងខ្ញុំយកបានខ្ញុំតាក់សួរទៅសំឡេងទៅហើយទៅពណ៌សរុបយើងអញ្ចឹងបាទសំឡេងសោនេះកាយអីស្បាយជួយកាគេចាប់ចាស់មើលហើយខ្ញុំមិនអានេះធ្វើបានអីធ្វើទៀតខ្ញុំជួយកាបើកចាប់ស្ទេរីលបងឡងមិនឡងអីមិនមិនថាចូលកំបានលេងចូលកំបានស្ទេរីណាថាបងឡងនេះមើលខាងណាខាងណាមុនណាអ្នកសំណាច់ស្ទេរីតាំងទីចឹងណាតែចោះហើយណាហាមរំលងខាងនេះខាងនេះគេធ្វើណាបាទមកក៏ជួយការពីនេះអញ្ចឹងសុំពី5នាទីរត់ទៅខាងនោះបន្តមកទៀតសុំជំនួយការចាក់សេរ៉ូមប្រៃចូលក្នុងពែងទី1ចាក់អូនសូស្យ៉ងបេតាឌីនចូលក្នុងពែងទី2ចាវ៉ៃសុំជំនួយការចាប់កំប្រេសដែលប្រើប៉ះអានតាមនីយាចាក់កំប្រេសរត់ក្រាស់ស្ទេរីន5 6ដងចាក់ហើយចាក់ទៅចាក់ហើយអញ្ចឹងបងអូនមើលទាំងអស់គ្នាយើងចាប់ដើមធ្វើការលាងរបូតហើយក៏ការធ្វើការអសត់ស៊ីណាអញ្ចឹងទី1យើងមិនបាច់និយាយទេអានេះមិនអញ្ចឹងហ៎ជាមួយនឹងអីសរុបប្រៃចាណា 0.9%
อึ้งยังมื้อได้ปราปังกูสิควบนังปังดิสเกซองกริสนะอึ้งยังเฮาการเลียงสําอาดจมวิ่งมุกระบัวคะแหน่ตาสรุปปราจมวิ่งมุก100ที่1จมวิ่งจ้าอาจแม่นที่1อันนั้นคือยังเยอะក្នុងนี่แม่นที่1แล้วจับประอาสกาเลียงไอ้จ้าเปตาดินได้กําเพร6 6ดอมจ้านะจ้านี่ดอมที่1เลียงจูดสําอาดเอาเลยมุกระบัวมาจังนะไปเลยจับក្រោមដែរទៅដល់កំប្រេះលាច់បោះចូលចាណារីកូទី2ខាងឆ្វេងមុខរបួទៅលើចុះក្រោមដែរត្រង់កំប្រេះដូចគ្នាទី3ខាងស្ដាំមុខរបួពីលើចុះក្រោមដែរត្រង់កំប្រេះទី4ធ្វើការផ្ដិតសង្កត់ណាបោះទីឈូតទីបោះការធួននឹងអញ្ចឹងទី4ធ្វើការអីផ្ដិតសង្កត់ហើយអូនយើងជូតដាក់ហើយទី5និងទី6ធ្វើការជូតសម្ងួតជុំវិញមុខរបួសបងចាប់កាត់ពួនអញ្ចឹងធ្វើការអីជូតសម្ងួតជុំវិញមុខរបួសនេះទី5ឃើញហ៎ចាទី6មួយទៀតណាទាំងអស់6ដងឃើញហ៎6ដងចាជូតសម្ងួតបងអានឹងវាទៅបន្ទាប់មកទៀតធ្វើការប៉ងសំងស្ទេរីស្ងួតឡើងវិញតែកំប្រេះចំនួន3ដុំណាអត់ទុយដាក់មុនណាមួយទុយដាក់គ្រប់នំហ្នឹងណាបានស្រួលហើយនោះស៊ីផុយខ្ញុំឡោចានោះផុយណាផ្លៃណាផ្លៃណាមានយីអឺលៀងហើយចំណាំចុចស្អីបាត់ខ្វាយប៉ាងទៅចាំវិញគេចាំវិញគេពុំហោជ្រុងឯងបន្ទាប់មកទៀតថាការអីចាបាត់បងស្អិតស្របគ្នា340សងខាងពីរកណ្ដាលទីបងល្មួតចាទៀតគូណាស់ពលានគូមិញណាគូដាននេះអត់គាត់មានហើយយើងណាខ្ញុំមិនលឺគាត់គូមិញហើយយើងឯងនេះឲ្យឡើងទៅរៀនមួយគាត់ហើយអូហើយទៅជាមិនតើអត់ប្រែគាត់ទិញជាមិនតើខ្ញុំបានយកមើលចាំយកឡាននេះឡើងទៅបន្ទប់មកថ្ងៃគាត់មានថ្ងៃណាគាត់តែគេក្រុមគេក្រុមគេតាអរេមិញថ្ងៃគាត់ឲ្យថ្ងៃចូលឯងមកអាចារ្យទៀតឯងអាចារ្យមានណាមកបកមកទៀតប្រមូលអីប្រមូលសម្ភារៈដែរប្រឡាក់យើងមើលណាទាំងអស់គ្នាដាក់ចូលទៅក្នុងចានខ្លាំងអីគូរ៉េនេះខ្លាំងចូល5%ចាក់នាចាក់នេះអូននេះកែផ្កាចាក់ចឹងទៅប្រឡងណាហើយដាក់5ចាក់សម្ភារៈឲ្យឯងថាអត់មានទេហើយយើងចាក់ល្បាយក្លូរីនសូមគេ5%ឲ្យសម្ភារៈណាដាក់មកទៀតធ្វើការដោះស្រំដៃដល់ចោលធុងសម្រាមលាងដៃលាងដៃយើងពិនិត្យមើលអីយើងពិនិត្យមើលសភាពរបួសចាស់ហើយបោះសំណុំណាព្រៃលើមានការហូរឈាមមានការឈឺចាប់មិនចឹងហ៎តាមមកទៀតធ្វើការកត់កត់ត្រាជួយកត់ត្រាអីគេកត់ត្រាពីរភាពជាក់ស្ដែងចាភាពជាក់ស្ដែងរបស់អីរបស់គូអញ្ចឹងហ៎ចាហើយនឹងរៀបការបើសិនមានបញ្ហាការឈឺឈាមអីចឹងណាចឹងកាត់ការយើងកាត់មកយល់អត់ចឹងយល់អត់យើងមាន2 10 step ណាបាទយល់អត់